ផ្លូវលបឿនលឿនគម្រិតជាតិថ្មីមួយដែលតរភ្ជាប់ផ្លូវលបឿនលឿនចំនួន3នៅដំបន់ស្វាយរတ်សិង្ជាំអ៊ូកាភៀ២យុបប្រទេសចិនត្រូវបានគេរំពឹងថានឹងជំរុញការអភិវឌ្ឍសេដ្ឋកិច្ចក្នុងដំបន់សហការឧបត្ថម្ភដ ாய் ធនានីគីអភិវឌ្ឍជនបទនិងកសិកម្មដើម្បីកសិករនិងអភិវឌ្ឍសេដ្ឋកិច្ចសង្គម បឿនលឿននេះមានចម្ងាយ76.5គីឡូម៉ែត្រគឺជាគម្រោងដឹកជញ្ជូតដ៏សំខាន់មួយនៅក្នុងសៀនទៀងហើយក៏ជាផ្លូវដ៏សំខាន់មួយនៅភៀកខង្ការសៀនទៀងដែលរត់ពីភៀកខង្ការជើងទៅភៀកខង្ការតបងនៃភ្នំទៀនសានផ្លូវไฮវេ Z575 ឥឡូវនេះបានភ្ជាប់ជាមួយនឹងផ្លូវដឹកជញ្ជូតដ៏សំខាន់សំខាន់ចំនួន3រួមទាំងផ្លូវជាតិនិងផ្លូវលបឿនលឿនចំនួន2ផ្សេងទៀតធ្វើឲ្យវាក្លាយជាផ្លូវដឹកជញ្ជូតដ៏សំខាន់នៅក្នុងតំបន់ ផ្លូវរូងក្រោមដីធានសានខាងកើតនៅលើផ្លូវ Z 575ដែលលាតសន្ធឹងប្រវែង11.7គីឡូម៉ែត្រគឺជាផ្លូវរូងក្រោមដីវែងបំផុតនៅក្នុងសិលន្ទៀងហើយត្រូវបានគេຈັດទុកថាជាគម្រោងដ៏លំដាប់បំផុតមួយនៅក្នុងប្រទេសជិន។នៅក្នុងការសង្ខសងផ្លូវ Z 575ក្នុងរយៈពេល5ឆ្នាំកន្លងមកនេះគណៈកម្មការបានយកឈ្នះការលំបាក់ផ្សេងៗដោយជាសិ្តានហៈភាពទៀបរយៈកំពស់ខ្ពស់និងរចនាសម្ព័ន្ធភូមិសាស្ត្រស្មុកស្មាញក្នុងការបិញ្ចប់ការសង្ខសងផ្លូវ হাই វេតាមការគ្រង ដែលផ្ដល់ភាពងាយស្រួលសម្រាប់ការដឹកជញ្ជូនក្នុងដឹកបញ្ជូននិងការធ្វើដំណើររបស់អ្នករសនៅផ្លូវ হাইway ឥឡូវនេះរົດកាត់ភ្នំធៀនសានឆ្លងកាត់ផ្លូវរួងក្រំដីដែលសំស័ងសំចាប់ពេលវេលាធ្វើដំណើរនិងកាត់បន្ថយអតិពលអវិជ្ជមាននៃអាកាសធាតុឬការបើកបដយានយន្តផងដែរជាមួយនឹងផ្លូវរួងក្រំដីដែលទៅនឹងសាងសង់ថ្មីវាចំណាយពេលត្រឹមតែ10នាទីប៉ុណ្ណោះដើម្បីបើកបដពីភ ieck កញ្ជើងទៅភ ieck ខងត្បូងនៃភ្នំធៀនសានហើយពេលវេលាធ្វើដំណើរពីទីក្រុងហាមីទៅ ទីក្រុងប៉ាលីគុននឹងប្រើពេលតិចជាង1ម៉ោងភ្នំធានសានដែលមានន័យថាភ្នំឋានសួរគឺជាប្រព័ន្ធជួរភ្នំដទុំមួយដែលមានទីតាំងនៅតំបន់ភ្នំអឺរ៉ាស៊ីធ្វើឲ្យវាខ្លះជាប្រព័ន្ធភ្នំឆ្ងាយបំផុតពីសមុទ្រភ្នំធានសានលាតសន្ធឹងឆ្លងកាត់ប្រទេសចំនួន4គឺចិនកាហ្សាក់ស្ថានគីហ្ស៊ីស៊ីស្ថាននិងអូបេក៊ីស្ថានដែលមានប្រវែងប្រមាណ2500គីឡូម៉ែត្រពីខាងកើតទៅខាងលិច